ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាមកមើលពីចំការនៅក្នុង Hay Day របស់ខ្ញុំខ្ញុំតាមតែចាប់ដើមលេងឆ្នាំហ្នឹងដែរកាលគឺ3មកឆ្នាំ2022ខ្ញុំអត់អត់មានដល់ឥឡូវទៅ download មកលេងដែរហើយឥឡូវយើងលក់ត្រុតលក់លក់ដំណាំនៅក្នុងឃ្លាំងចោលអស់ដោយសារតែឃ្លាំងខ្ញុំចិត្តពេញហើយហើយបន្ទាប់មកមកមើលកន្លែងកសែតកសែតនេះទិញអត់ទាន់គេមិនខ្ញុំអត់យល់ខ្ញុំមើលតាមតាមរហូតតែប៉ុន្តែទិញអត់ទាន់គេមិនហើយយើងមកមើលឃ្លាំងរបស់ខ្ញុំខ្ញុំខ្វះស្កុតទំចំនួន4នេះដើម្បី update ឃ្លាំងឲ្យឡើងដល់200ហើយយើងមកយកពងមាន់ដែលយើងឲ្យចំណីវាហើយវាផលិតបានពងមាន់ហើយនឹងគោហ្នឹងហើយជ្រូកវាមានចំណីឲ្យវាស្អីវាហាវមាត់ឥឡូវខ្ញុំមកផលិតចំណីជ្រូកថែមតើយើងមកមើលបើលក់ចឹងអត់លក់ដាច់ទេលក់ទៅដាក់កសែតអត់វាដាច់តែកសែតនឹងត្រូវការផលកាក់បើមិនយើងចង់ផលកាក់ទៅអស់ច្រឡំផលត្បូងបើយើងមិនចង់អស់ត្បូងទេយើងត្រូវចាំវារយៈពេលជា3នាទីដែរហើយតាមដំណាំមកដើម្បីយកទៅលក់ទៅចំណេញហើយយើងបានដំណាំផលិតថែមបានខ្លះហើយស្រូវទៅតាប្រហែលវិនាទីហ្នឹងអឺជ្រុលទៅបានហើយបំនេះក៏ផ្លែបានដែរទាំងមកតនេះហើយឡើយមកមើលអាប៉ិតនេះម្ដងដោយសារចង់ប្រើវាបានដូចតែតែប្រើកាក់អញ្ចឹងខ្ញុំអត់ទេខ្ញុំចង់ប្រើទេធ្វើអស់ត្បូងរបស់ខ្ញុំច្រឡំកាក់រហូតទេហើយយើងអត់មានត្បូងគ្រប់គ្រាន់ដើម្បីប្រើវាទេចាំពេលយើងជាមនុស្សឧស្សាហ៍មួយថ្ងៃប៉ុន្តែគេអត់មានអ្នកប្រើជប់នេះស្គមដល់ហើយយើងខឹងខឹងហើយយើងត្រូតពោតហើយនឹងក្រូចនៅខ្លាំងពេញเลยដល់នេះហើយមិនចិត្ត5ឡូបានចិត្ត174ណាហើយកសែតខ្ញុំអត់ដល់នាទីទេគឺខ្ញុំត្រូវរងចាំវាសិនឥឡូវយើងចូលទៅមើលផ្ទះផ្សេងទៀតគីឡូអ្នកកំណប់ខ្ញុំទៅលួចកំណប់ពីផ្ទះគេបានកាក់ហាងជាងនេះតាเราមកមើលកសែតខ្ញុំចូលទិញទៅអូយទិញតាន់ហើយលើកនេះតែប៉ុន្តែពេញឃ្លាំងរដងទិញដែរតាន់ទេបងមិនពេញឃ្លាំងក៏គេទិញមុនបើអញ្ចឹងទេលួចគ្រប់នឹងមកខ្ញុំចូលទៅផ្ទះអ្នកផ្សេងផ្សេងទៀតនៅជិតខាងមើលនេះមកនេះឥឡូវយើងចូលមកផ្ទះយើងវិញចូលមកហើយនៅកសែតនៅសល់តែ20ជាងវិនាទីទៀតទេបានអាចដាក់លក់បានហើយហើយយើងក៏ធ្វើការដាំញ៉ាំថែមទៀតដែរហើយឥឡូវឥឡូវយើងអាចដាក់លក់កសែតបានដាក់កសែតចឹងមកលក់ឆាប់ដាច់វាបើគេអាចមកទិញបានណាគេដឹងណាមាន់ចំណីមានតែ3បាវឥឡូវយើងមក7កង់សិនដើម្បីនៅហាងក្នុងកង់ហ្នឹងយើង7បានទេដែរទៅទៅហើយគឺយើងបានអ្វីដែរបានផ្កាបានផ្កាចំណុច4ហើយជិះវាមកបីតាំងឆ្នាំ2022ហើយលេងឆ្នាំ2025ហើយលេងឡើងមកយូរទៅដល់ level 16 និងពួកម៉ាក់ខ្ញុំតំលេងតំដនខខ្ញុំប្រហែលថ្ងៃនេះគេដល់ level 20 20ជាងអស់ហើយ ហើយនៅអត់ដឹងអីទៀត អត់ដឹងថាគេហ្នឹងមិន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 អត់ដឹងទេ វាទៀតចេះជុចជុចពីហ្នឹង គេមានអ្នកមកទិញយើងបានលុយយកទៅទិញអីវ៉ាន់ដើម្បីអាប់ដេតឃ្លាំងយើង ហើយលក់ប្រមួនសិន។ ហើយបន្ទាប់ពីគ្នាខ្ញុំយល់ថាខ្ញុំលេងក្រក្រមក ខ្ញុំខំប្រាំលេងមួយថ្ងៃមួយថ្ងៃ ហើយខ្ញុំរាល់ថ្ងៃនេះខំមានកំណត់លើខ្លួនឯងថាខ្ញុំជាស្ត្រីក្នុង High Day តែគាត់គាត់គ្មានលុយមួយរៀល។ យើងទិញឈើមកមុនហូត តែឥឡូវខ្ញុំអាចជាអ្នកយាមកសែតណា អត់តែឃើញលោតព័ត៌មានពុកខ្ញុំចូលនេះ វីដេអូខ្ញុំក៏ដល់ទីបញ្ចប់ដែរ។ បើចង់ដឹងថាជីវិតពិតរបស់ខ្ញុំជាមហាសេដ្ឋីក្នុង High Day ក៏យ៉ាងណា កុំភ្លេចតាមដានវីដេអូនេះបន្តទៀត។ ចឹងកុំភ្លេចជួយចុច Subscribe ជួយ Like និង Comment ដល់អ្នកគ្នា។ អរគុណច្រើន ជូនពរអ្នកគ្នាសុខសប្បាយនៅក្នុងក្រុមគ្រួសារ និងធ្វើដំណើរទៅណាមកណាជួបតែសុខសុវត្ថិភាពតាមផ្លូវ។